រុស្ស៊ីថាការវាយប្រហារទីក្រុងកំពង់ផែអូដេសាប៉ះពាល់ដល់ឃ្លាំងអាវុធលោកខាងលិចអ៊ុយក្រែនថាគ្រូពេទ្យ18នាក់ត្រូវបានសម្លាប់និងសម្ភារៈរាប់រយរងការខូចខាតខណៈសង្គ្រាមឈានចូលខែទី6កូរ៉េខាងជើងចោទអាមេរិកពាក់ព័ន្ធទៅនឹងរឿងធ្វើសង្គ្រាមជីវសាស្ត្រនៅអ៊ុយក្រែនស្វែងយល់ពីជំងឺអុតស្វាពីការចាប់ផ្ដើមនៅទ្វីបអាហ្វ្រិករហូតដល់ការរីករាលដាលជាសកលប៉ូឡូញក្រុងបន្តភាពអាសន្ននៅតាមព្រំដែនបើទោះបីជាមានករណីស្លាប់របស់ជនចំណាក់ស្រុកក៏ដោយលំអនកាយគ្រប់នឹងជម្រាបសួរប្រិមិត្តទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាពីការផ្សាយរបស់ SBM ស្វាគមន៍មកកាន់កម្មវិធីព្រឹត្តិការណ៍ពិភពលោកយប់នេះក្រុមការងាររបស់ SBM បានផ្ដល់ជូននូវព័ត៌មានជាច្រើនដែលកើតឡើងនៅជុំវិញពិភពលោកពាក់ព័ន្ធទៅនឹងបញ្ហាភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចព័ត៌មានដែលពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពសកលនិងព្រឹត្តិការណ៍ព័ត៌មានប្លែកៗនៅរាត្រីនេះមានវត្តមានរបស់នាងខ្ញុំកកូជាអ្នកសម្របសម្រួលនិងផ្ដល់ជូនពីព័ត៌មានទៅកាន់អស់លោកអ្នកប្រិមិត្តជាទីគោរពនិងជាទីមេត្រីអស់រយៈពេល6ខែមកហើយដែលសង្គ្រាមនៅអឺរ៉ុបខាងកើតបានចាប់ផ្ដើមខណៈពេលដែលរុស្ស៊ីនៅតែបន្តវាយប្រហារលើអ៊ុយក្រែនហើយថ្មីនេះរុស្ស៊ីថាការវាយប្រហារទីក្រុងកំពង់ផែអូដេសាប៉ះពាល់ដល់ឃ្លាំងអាវុធលោកខាងលិចរុស្ស៊ីថាការវាយប្រហារទីក្រុងកំពង់ផែអូដេសាប៉ះពាល់ដល់ឃ្លាំងអាវុធលោកខាងលិចរុស្ស៊ីបាននិយាយកាលពីថ្ងៃអាទិត្យទី24ខែកក្កដាថាមីស៊ីលរបស់ខ្លួនដែលបាញ់តម្រង់លើកំពង់ផែអ៊ុយក្រែនបានបំផ្លាញឃ្លាំងអាវុធដែលផ្គត់ផ្គង់ដោយលោកខាងលិចបន្ទាប់ពីការវាយប្រហារនេះបានបង្កឲ្យមានការតវ៉ាពីសម្ព័ន្ធមិត្តរបស់អ៊ុយក្រែនរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេជីឡារ៉ូបាននឹងកំពុងតែចាប់ផ្ដើមដំណើរទស្សនកិច្ចទៅកាន់ប្រទេសមួយចំនួននៅទ្វីបអាហ្វ្រិកហើយប្រទេសអេស៊ីមគឺជាប្រទេសដំបូងដែលគាត់បានចុះទៅទស្សនកិច្ចនិងបានព្យាយាមធានាដល់សមាភិកីរបស់គាត់លោកសាមេហ្សូគ្រីថាការផ្គត់ផ្គង់គ្រាប់ធញ្ញជាតិរបស់រុស្ស៊ីនឹងធ្វើបន្តប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀហ្សេឡិនស្គីបានថ្កោលទោសការវាយប្រហារកាលពីថ្ងៃសៅរ៍លើកំពង់ផែអូដេសាថាជាភាពព្រៃផ្សៃរបស់រុស្ស៊ីដែលកើតឡើងមួយថ្ងៃបន្ទាប់ពីភាគីចំនួនបានធ្វើកិច្ចព្រមព្រៀងដើម្បីសម្រួលការនាំចេញពីរោងចក្រនេះប្រទេសទួរគីបានជួយឈ្មោះកណ្ដាលនៃកិច្ចព្រមព្រៀងនេះហើយបាននិយាយភ្លាមបន្ទាប់ពីការបាញ់កំជ្រួចពីរដងថាខ្លួនបានទទួលការធានាពីទីក្រុងមូស្គូថាកងកម្លាំងរុស្ស៊ីមិនទទួលខុសត្រូវប៉ុន្តែក្រសួងការពារជាតិរបស់រុស្ស៊ីបានឆ្លើយតបវិញចំពោះការបដិសេធកាលពីថ្ងៃអាទិត្យដោយនិយាយថាការវាយប្រហារបានបំផ្លាញនាវាយោធាអ៊ុយក្រែននិងសភាវុធដែលផ្ដោតដោយទីក្រុង Washington លោកសេឡិនស្គីបាននិយាយថាការវាយប្រហារលើទីក្រុងអូដេសាបានបង្ហាញថាទីក្រុងមូស្គូមិនអាចជឿទុកចិត្តបាននៅក្នុងការរក្សាការសន្យារបស់ខ្លួនបាននោះឡើយហើយថាការសន្ទនាជាមួយទីក្រុងមូស្គូកាន់តែមិនអាចទ្រាំទ្របានទូរទស្សនិកជនជាទីគោរពក្រោយរងការឈ្លានពានរបស់ទីក្រុងមូស្គូមនុស្សជាច្រើនបានស្លាប់និងរងរបួសរួមទាំងបុគ្គលិកសុខាភិបាលផងដែរអ៊ុយក្រែនថាគ្រូពេទ្យ18នាក់ត្រូវបានសម្លាប់និងសម្ភារៈជាច្រើនត្រូវបានរងការខូចខាតខណៈដែលសង្គ្រាមឈានចូលខែទី6អ៊ុយក្រែនថាគ្រូពេទ្យ18នាក់ត្រូវបានសម្លាប់និងសម្ភារៈរាប់រយរងការខូចខាតខណៈសង្គ្រាមឈានចូលខែទី6ក្រសួងសុខាភិបាលអ៊ុយក្រែនបានឲ្យដឹងថាយ៉ាងហោចណាស់បុគ្គលិកពេទ្យចំនួន18នាក់ត្រូវបានសម្លាប់និងបរិក្ខារពេទ្យជិត900ត្រូវរងការខូចខាតឬបំផ្លាញទាំងស្រុងនៅក្នុងការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនដែលបានឈានចូលដល់ខែទី6កាលពីថ្ងៃអាទិត្យទី24ខែកក្កដាក្រសួងសុខាភិបាលបានសរសេរនៅក្នុង Facebook របស់ខ្លួនថាបុគ្គលិកពេទ្យជាង59នាក់បានរងរបួសដោយសារការវាយប្រហាររបស់រុស្ស៊ីចាប់តាំងពីថ្ងៃទី24ខែកុម្ភៈនៅពេលដែលទីក្រុងមូស្គូបានបញ្ជូនទាហានរាប់ម៉ឺននាក់ចូលទៅក្នុងប្រទេសអ៊ុយក្រែនក្នុងសង្គ្រាមអឺរ៉ុបដ៏ធំបំផុតចាប់តាំងពីឆ្នាំ1945ដោយបន្ថែមថាបរិក្ខារពេទ្យចំនួន123នៅអ៊ុយក្រែនត្រូវបានបំផ្លាញទាំងស្រុងខណៈបរិក្ខារ746ផ្សេងទៀតត្រូវការជួសជុលប្រទេសរុស្ស៊ីបានបដិសេធចេតនាកំណត់គោលដៅលើជនស៊ីវិលឬបុគ្គលិកពេទ្យហើយអះអាងថាខ្លួនកំពុងធ្វើប្រតិបត្តិការយោធាពិសេសនៅក្នុងប្រទេសអ៊ុយក្រែនដើម្បីប្រយុទ្ធប្រឆាំងនឹងអ្នកជាតិនិយមដោយឡែកទីក្រុងគីវលើកឡើងថាវិមានក្រំឡាំងកំពុងប្រើអំពើភេរវកម្មដើម្បីសម្លុតជនជាតិអ៊ុយក្រែន
ទៅក្នុងកិច្ចព្រមព្រៀងសន្តិភាពដ៏អាម៉ាស់មួយគូបញ្ជាក់ថារុស្ស៊ីនិងអ៊ុយក្រែនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងដ៏សំខាន់មួយកាលពីថ្ងៃសុក្រដើម្បីបើកកំពង់ផែសមុទ្រខ្មៅរបស់អ៊ុយក្រែនឡើងវិញសម្រាប់ការនាំចេញគ្រាប់ធញ្ញជាតិដោយបង្កើនក្តីសង្ឃឹមថាវិបត្តិស្បៀងអាហារអន្តរជាតិកាន់តែធ្ងន់ធ្ងរដោយការឈ្លានពានរបស់រុស្ស៊ីអាចត្រូវបានបន្ធូរបន្ថយចា៎តាក់ទិនទៅនឹងសង្គ្រាមអ៊ុយក្រែនដដែលដោយកូរ៉េខាងជើងបានចោទអាមេរិកពាក់ព័ន្ធទៅនឹងរឿងធ្វើសង្គ្រាមជីវសាស្ត្រនៅអ៊ុយក្រែនកូរ៉េខាងជើងចោទអាមេរិកពាក់ព័ន្ធរឿងធ្វើសង្គ្រាមជីវសាស្ត្រនៅអ៊ុយក្រែនប្រទេសកូរ៉េខាងជើងបានចោទប្រកាន់សហរដ្ឋអាមេរិកកាលពីថ្ងៃអាទិត្យទី24ខែកក្កដាពីការផលិតអាវុធជីវសាស្ត្រនៅក្នុងប្រទេសអ៊ុយក្រែនការចោទប្រកាន់នេះគឺជាការបន្តការទាមទាររបស់រុស្ស៊ីដែលត្រូវបានច្រានចោលដោយអង្គការសហប្រជាជាតិកាលពីខែមីនាទីក្រុងព្យុងយ៉ាងដែលជាសម្ព័ន្ធមិត្តរបស់ទីក្រុងមូស្គូកាលពីខែកុម្ភៈបានលើកឡើងថាគោលនយោបាយរបស់សហរដ្ឋអាមេរិកគឺជាដើមហេតុនៃវិបត្តិអ៊ុយក្រែនហើយនៅក្នុងខែនេះពួកគេបានទទួលស្គាល់ជាផ្លូវការនៅតំបន់បំបែកខ្លួនដែលគាំទ្ររុស្ស៊ីចំនួន2នៅភាគខាងកើតអ៊ុយក្រែនដែលជំរុញឲ្យទីក្រុងគីវកាត់ទំនាក់ទំនងការទូតជាមួយកូរ៉េខាងជើងទីភ្នាក់ងារព័ត៌មានរដ្ឋរបស់កូរ៉េខាងជើង KCNA បានរាយការណ៍កាលពីថ្ងៃអាទិត្យថាទីក្រុងវ៉ាស៊ីនតោនបានបង្កើតមន្ទីរពិសោធន៍ជីវសាស្ត្រជាច្រើននៅក្នុងប្រទេសនិងតំបន់រាប់សិបរួមទាំងអ៊ុយក្រែនដោយមិនគោរពសន្ធិសញ្ញាអន្តរជាតិទីក្រុងមូស្គូកាលពីខែមីនាបានចោទប្រកាន់ទីក្រុងវ៉ាស៊ីនតោនពីបទផ្ដាល់មូលនិធិដល់ការស្រាវជ្រាវលើការអភិវឌ្ឍអាវុធជីវសាស្ត្រនៅអ៊ុយក្រែនទីក្រុងវ៉ាស៊ីនតោននិងទីក្រុងគីវបានបដិសេធថាមិនមានមន្ទីរពិសោធន៍ដែលមានបំណងផលិតអាវុធជីវសាស្ត្រនៅក្នុងប្រទេសអ៊ុយក្រែនដោយសហរដ្ឋអាមេរិកបានបញ្ជាក់ថាការចោទប្រកាន់នេះគឺជាសញ្ញាមួយដែលទីក្រុងមូស្គូអាចនឹងប្រើយុទ្ធសាស្ត្រដើម្បីវាយប្រហារលើអ៊ុយក្រែនគូបញ្ជាក់ថាលោកស្រី Izumi Nakamitsu អគ្គលេខាធិការរងកិច្ចការរំសាយអាវុធរបស់អង្គការសហប្រជាជាតិក៏បាននិយាយកាលពីខែមីនាថាអង្គការសហប្រជាជាតិមិនបានដឹងពីកម្មវិធីអាវុធជីវសាស្ត្រណាមួយនៅក្នុងអ៊ុយក្រែននោះទេចតុរទស្សនិកជនជាទីមេត្រីចូលមកកាន់បញ្ហាសុខភាពសាធារណៈវិញម្ដងដោយបច្ចុប្បន្ននេះផ្ដោតទៅលើជំងឺអុតស្វាបានคล้ายទៅជាគ្រាអាសន្ននៃសុខភាពសកលក្រោយករណីឆ្លងបានកើនឡើងយ៉ាងគំហុកដើម្បីកាន់តែជ្រាបច្បាស់អំពីជំងឺនេះសូមប្រិយមិត្តជាទីមេត្រីស្វែងយល់អំពីជំងឺអុតស្វានិងការចាប់ផ្ដើមនៅទ្វីបអាហ្វ្រិករហូតមានការរីករាលដាលជាសកលបែបនេះស្វែងយល់ពីជំងឺអុតស្វាពីការចាប់ផ្ដើមនៅទ្វីបអាហ្វ្រិករហូតដល់ការរីករាលដាលជាសកលស្របពេលដែលការឆ្លងជំងឺអុតស្វាបានរីករាលដាលនៅជុំវិញពិភពលោកដែលជំរុញឲ្យមាននូវការប្រជែងគ្នាសម្រាប់វាក់សាំងប្រឆាំងទៅនឹងជំងឺមួយនេះយោងទៅតាមសារព័ត៌មាន AFP ខាងក្រោមនេះជារបៀបដែលជំងឺអុតស្វាបានរីករាលដាលចាប់តាំងពីមានការលេចឡើងជាលើកដំបូងនៅក្នុងទ្វីបអាហ្វ្រិកនៅក្នុងសតវត្សឆ្នាំ1970អង្គការសុខភាពពិភពលោកកាលពីថ្ងៃសៅរ៍ទី23ខែកក្កដាបានប្រកាសថាជំងឺអុតស្វាជាភាពអាសន្នសុខភាពសកលបន្ទាប់ពីមានការផ្ទុះឡើងដែលប៉ះពាល់ដល់មនុស្សជិត 16,000 នាក់នៅក្នុងប្រទេសចំនួន72ជំងឺអុតស្វាដែលត្រូវបានគេហៅថាដោយសារតែវាត្រូវបានគេរកឃើញជាលើកដំបូងនៅក្នុងសត្វស្វាគឺតាក់ទងទៅនឹងវីរុសជំងឺអុតស្វាដ៏សាហាវដែលត្រូវបានលុបបំបាត់នៅក្នុងឆ្នាំ1980ប៉ុន្តែជំងឺអុតស្វាមិនសូវធ្ងន់ធ្ងរនោះទេមេរោគអុតស្វាដែលកំពុងចរាចរនៅខាងក្រៅទ្វីបអាហ្វ្រិកគឺស្រាលជាងពីរប្រភេទមុនឆ្នាំ1970ករណីឆ្លងដំបូងនៅក្នុងខ្លួនមនុស្សជំងឺអុតស្វានៅក្នុងខ្លួនមនុស្សត្រូវបានគេរកឃើញដំបូងនៅក្នុងឆ្នាំ1970នៅរដ្ឋ Zaire ដែលបច្ចុប្បន្នជាសាធារណរដ្ឋប្រជាធិបតេយ្យតូហ្គោនៅក្នុងខ្លួនក្មេងប្រុសអាយុ9ឆ្នាំបន្ទាប់មកវាបានក្លាយទៅជាជំងឺនៅក្នុងព្រៃត្រូពិចនៃតំបន់អាហ្វ្រិកកណ្ដាលនិងខាងលិចដែលមានប្រទេសចំនួន11បានរាយការណ៍ពីករណីឆ្លងមេរោគនេះតាមរយៈទំនាក់ទំនងជិតស្និទ្ធជាមួយនឹងសត្វដែលមានមេរោគភាគច្រើនជាសត្វកកេឬមនុស្សឆ្នាំ2003ការលេចចេញករណីឆ្លងជាលើកដំបូងនៅខាងក្រៅទ្វីបអាហ្វ្រិកនៅខែមិថុនាឆ្នាំ2003ជំងឺអុតស្វាបានលេចឡើងនៅសហរដ្ឋអាមេរិកដែលជាករណីឆ្លងលើកដំបូងត្រូវបានគេរកឃើញនៅខាងក្រៅទ្វីបអាហ្វ្រិកជំងឺនេះត្រូវបានគេជឿថាបានរីករាលដាលបន្ទាប់ពីសត្វកំប្រុកឆ្លងជំងឺបាននាំចូលក្នុងសហរដ្ឋអាមេរិកពីប្រទេសហ្គាណាមជ្ឈមណ្ឌលគ្រប់គ្រងនិងការពារជំងឺរបស់សហរដ្ឋអាមេរិក CDC បានរាយការណ៍ថាមាន87ករណីប៉ុន្តែមិនមានអ្នកស្លាប់ទេ
ឆ្នាំ2017ជំងឺរាតត្បាតនៅនីហ្សេរីយ៉ាកាលពីឆ្នាំ2017មានការផ្ទុះឡើងនៃករណីដ៏ធំមួយនៅក្នុងប្រទេសនីហ្សេរីយ៉ាជាមួយនឹងករណីដែលបានបញ្ជាក់ជាង200ករណីនិងអត្រាមរណភាពប្រហែល 3% នេះបើយោងទៅតាមអង្គការសុខភាពពិភពលោកក្នុងរយៈពេល5ឆ្នាំបន្ទាប់ករណីឆ្លងដ៏កម្រត្រូវបានរាយការណ៍ជុំវិញពិភពលោកចំពោះអ្នកដំណើរដែលមកពីប្រទេសនីហ្សេរីយ៉ាជាពិសេសនៅចក្រភពអង់គ្លេសអ៊ីស្រាអែលសិង្ហបុរីនិងសហរដ្ឋអាមេរិកខែឧសភាឆ្នាំ2022ករណីឆ្លងត្រូវបានកើតឡើងនៅខាងក្រៅទ្វីបអាហ្វ្រិកនៅខែឧសភាឆ្នាំ2022ករណីឆ្លងជំងឺអុតស្វាដ៏ច្របូកច្របល់ត្រូវបានគេរកឃើញនៅក្នុងប្រទេសដែលស្ថិតនៅក្រៅទ្វីបអាហ្វ្រិកដោយបានកើតទៅលើមនុស្សដែលមិនមានទំនាក់ទំនងធ្វើដំណើរទៅកាន់តំបន់អាហ្វ្រិកភាគច្រើននៃអ្នកដែលរងផលប៉ះពាល់គឺជាបរិសុទ្ធដែលស្រឡាញ់នៅភេទដូចគ្នាអឺរ៉ុបគឺជាចំណុចកណ្ដាលនៃការផ្ទុះឡើងថ្មីគិតមកត្រឹមថ្ងៃទី20ខែឧសភាចក្រភពអង់គ្លេសបានកត់ត្រានៅករណីចំនួន20ករណីដែលភាគច្រើននៅក្នុងចំណោមបរិសុទ្ធស្រឡាញ់ភេទដូចគ្នានៅថ្ងៃដដែលដែល WHO បានបង្ហាញអំពីករណីឆ្លងចំនួន80ករណីនៅជុំវិញពិភពលោករួមទាំងប្រទេសអូស្ត្រាលី បែលហ្សិក កាណាដា បារាំង អាល្លឺម៉ង់ អ៊ីតាលី ប៉ូទុយហ្គាល់ អេស្ប៉ាញនិងស៊ុយអែតចុងខែឧសភាឆ្នាំ2022យុទ្ធនាការចាក់វ៉ាក់សាំងប្រឆាំងជំងឺអុតស្វាត្រូវបានចាប់ផ្ដើមនៅថ្ងៃទី23ខែឧសភាសហរដ្ឋអាមេរិកបានបញ្ជាក់ថាខ្លួនកំពុងរៀបចំចាក់វ៉ាក់សាំងការពារជំងឺអុតស្វាដែលមានប្រសិទ្ធភាពប្រឆាំងជំងឺអុតស្វាដល់មនុស្សដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងអ្នកជំងឺដែលកើតអុតស្វា3ថ្ងៃក្រោយមកសហភាពអឺរ៉ុបបានរាយការណ៍ថាខ្លួនកំពុងធ្វើការលើការទិញនូវវ៉ាក់សាំងប្រឆាំងជំងឺអុតស្វាខែមិថុនាឆ្នាំ2022មានករណីឆ្លងជាច្រើនជាង 1000 ករណីនៅដើមខែមិថុនាប្រធានអង្គការសុខភាពពិភពលោក WHO លោក Tedros Adhanom Ghebreyesus បានលើកឡើងថាករណីឆ្លងជំងឺអុតស្វាដែលបានបញ្ជាក់ជាង 1000 ករណីត្រូវបានរាយការណ៍ទៅអង្គការសុខភាពពិភពលោកពីប្រទេសចំនួន29ដែលប្រទេសទាំងនោះជាធម្មតាមិនមានវត្តមានមេរោគជំងឺអុតស្វានេះទេនៅថ្ងៃទី21ខែមិថុនាចក្រភពអង់គ្លេសបានប្រកាសពីផែនការផ្តល់វ៉ាក់សាំងដល់បុរសស្រឡាញ់ភេទដូចគ្នានិងបុរសស្រឡាញ់ទាំងប្រុសនិងស្រីដែលមានដៃគូរួមភេទច្រើនអ្នកជំនាញរបស់អង្គការសុខភាពពិភពលោកបានជួបប្រជុំគ្នានៅថ្ងៃទី23ខែមិថុនាដើម្បីពិភាក្សាអំពីការគម្រាមកំហែងនេះប៉ុន្តែសម្រេចថាជំងឺអុតស្វាមិនមែនជាភាពអាសន្នសុខភាពសកលនោះទេខែកក្កដាឆ្នាំ2022 14000 ករណី70ប្រទេសកាលពីថ្ងៃទី8ខែកក្កដាអាជ្ញាធរសន្តិសុខនៅក្នុងប្រទេសបារាំងក៏បានដាក់ឲ្យដំណើរការនៅការចាក់វ៉ាក់សាំងទុកជាមុនផងដែរសម្រាប់អ្នកដែលត្រូវបានគេចាត់ទុកថាមានហានិភ័យរួមទាំងបរិសុទ្ធស្រឡាញ់ភេទដូចគ្នាអ្នកប្តូរភេទនិងអ្នករកស៊ីផ្លូវភេទនៅថ្ងៃទី14ខែកក្កដា CDC របស់សហរដ្ឋអាមេរិកបានរាយការណ៍ពីករណីដែលបានបញ្ជាក់ច្រើនជាង 11000 ករណីនៅក្នុងប្រទេសចំនួន60ដែលជាធម្មតាមិនត្រូវបានរកឃើញជំងឺប្រភេទនេះទេករណីភាគច្រើនគឺនៅទ្វីបអឺរ៉ុបសហរដ្ឋអាមេរិកនិងកាណាដាចំនួននៃការឆ្លងនៅទីក្រុងញូវយ៉កបានកើនឡើងទ្វេដងក្នុងរយៈពេលតិចជាង1សប្តាហ៍ដល់រាប់រយប្រជាជនឈរតម្រង់ជួរសម្រាប់វ៉ាក់សាំងដែលខ្វះខាតនៅថ្ងៃទី20ខែកក្កដាលោក Tedros ប្រកាសថាករណីឆ្លងប្រមាណជាង 14000 ត្រូវបានរាយការណ៍ទៅអង្គការសុខភាពពិភពលោកនៅឆ្នាំនេះពីជាង70ប្រទេសដោយមានអ្នកស្លាប់ចំនួន5នាក់នៅទ្វីបអាហ្វ្រិកលោកបានសង្កត់ធ្ងន់ថាប្រទេសចំនួន6ត្រូវបានរាយការណ៍អំពីករណីដំបូងរបស់ពួកគេនៅក្នុងសប្តាហ៍មុនខណៈពេលដែលរដ្ឋមួយចំនួនមានកម្រិតនៅក្នុងការធ្វើរោគវិនិច្ឆ័យរោគជំងឺនិងវ៉ាក់សាំងដែលធ្វើឲ្យមានការប៉ះពាល់ឡើងពិបាកតាមដាននិងបញ្ចប់ WHO ក៏ហៅប្រជុំអ្នកជំនាញថ្មីនៅថ្ងៃទី21ខែកក្កដាដើម្បីសម្រេចថាតើត្រូវប្រកាសអាសន្នសុខភាពសកលឬអត់នៅថ្ងៃសៅរ៍លោក Tedros បានប្រកាសពីការផ្ទុះឡើងនៃជំងឺអុតស្វាទៅជាភាពអាសន្នសុខភាពសាធារណៈនៃការព្រួយបារម្ភអន្តរជាតិលោកនាងប្រិមិត្ត SBM ជាទីគោរពចំពោះរឿងបន្ទាប់នៅក្នុងកម្មវិធីរបស់យើងនារីត្រីនេះគឺពាក់ព័ន្ធទៅនឹងប៉ូឡូញក្រុងបន្តភាពអាសន្នទៅតាមព្រំដែនបើទោះបីជាមានករណីស្លាប់របស់ជនចំណាក់ស្រុកក៏ដោយប៉ូឡូញក្រុងបន្តភាពអាសន្ននៅតាមព្រំដែនបើទោះបីជាមានករណីស្លាប់របស់ជនចំណាក់ស្រុកក៏ដោយរដ្ឋមន្ត្រីមហាផ្ទៃប៉ូឡូញកាលពីថ្ងៃច័ន្ទទី25ខែកក្កដាបានសូមដាក់ប្រទេសនៅក្នុងភាពអាសន្នតាមបណ្ដោយព្រំដែនជាមួយនឹងប្រទេសបេឡារុសដែលនឹងត្រូវបន្តរយៈពេល60ថ្ងៃខណៈដែលសហភាពអឺរ៉ុបបានថ្កោលទោសការស្លាប់របស់ជនចំណាក់ស្រុកនៅលើផ្លូវនោះហើយទាមទារឲ្យមានការពន្យល់ពីទីក្រុងវ៉ាសូវីវិធានការគ្រាអាសន្នដែលត្រូវបានអនុម័តកាលពីដើមខែនេះដោយប្រទេសប៉ូឡូញដើម្បីទប់ទល់ទៅនឹងលំហូរនៃ
ជនចំណាក់ស្រុកនិងហាម5អ្នកមិនមែនជាអ្នករស់នៅទីនេះទាំងអស់រួមទាំងអ្នកសារព័ត៌មាននិងបុគ្គលិកសប្បុរសធម៌ពីការចូលទៅជិតព្រំដែនដែលជាទង្វើមួយដែលត្រូវបានគេរិះគន់ដោយអង្គការសប្បុរសធម៌និងសកម្មជនសិទ្ធិមនុស្សជនចំណាក់ស្រុកចំនួន6នាក់បានស្លាប់នៅតាមបណ្ដោយព្រំដែនភាគខាងកើតរបស់សហភាពអឺរ៉ុបជាមួយនឹងប្រទេសបេឡារុសក្នុងរយៈពេល2ខែកន្លងមកនេះរដ្ឋមន្ត្រីមហាផ្ទៃ Maris Kaminsky បាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយថាខ្ញុំនឹងផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលអំពីការពន្យាភាពអសន្ននៅតាមព្រំដែនប៉ូឡូញបេឡារុសលោក Kaminsky បានព្រមានផងដែរថាជនចំណាក់ស្រុករាប់សិបនាក់ដែលត្រូវបានឃុំខ្លួនដោយអាជ្ញាធរប៉ូឡូញរហូតមកទល់នឹងពេលនេះកំពុងផ្ទុកនូវភស្តុតាងនៃលទ្ធិ Radical និយមរួមទាំងមានទំនាក់ទំនងជាមួយនឹងក្រុមតាលីបង់និងក្រុមរដ្ឋអ៊ីស្លាមលោកថាជនចំណាក់ស្រុកមួយចំនួនក៏បានទៅរស់នៅក្នុងប្រទេសបេឡារុសដែរក្រសួងបាននិយាយថាមនុស្សប្រមាណជាង 8,200 នាក់ត្រូវបានរារាំងមិនឲ្យឆ្លងកាត់ព្រំដែនហើយ 1,200 នាក់បានធ្វើដូច្នេះហើយត្រូវបានឃុំខ្លួនក្រុមដែលមិនមែនរដ្ឋាភិបាលបានព្រមានអំពីវិបត្តិមនុស្សធម៌សម្រាប់ជនចំណាក់ស្រុកឆ្លងកាត់ព្រំដែនខណៈដែលសីតុណ្ហភាពចាប់ផ្ដើមធ្លាក់ចុះហើយបានស្នើសុំសិទ្ធិទទួលបានជំនួយផ្នែកវិទ្យាសាស្ត្រពួកគេក៏បានចោទប្រកាន់រដ្ឋាភិបាលថាបានអនុវត្តនូវគោលនយោបាយរុញច្រាននិងរារាំងជនចំណាក់ស្រុកពីការទាមទារសិទ្ធិជ្រកកោននិងបង្ខំពួកគេឲ្យត្រឡប់ទៅកាន់ប្រទេសបេឡារុសវិញសហភាពអឺរ៉ុបបានចោទប្រកាន់ប្រទេសបេឡារុសថាមានចេតនារៀបចំលំហូរជនចំណាក់ស្រុកនៅក្នុងការសងសឹកប្រឆាំងទៅនឹងការដាក់ទណ្ឌកម្មរបស់សហភាពអឺរ៉ុបចំពោះការបង្ក្រាបរបស់របបដែលគ្រប់គ្រងដោយទីក្រុងមូស្គូលើការមិនពេញចិត្តស្នងការអឺរ៉ុបទទួលបន្ទុកកិច្ចការផ្ទៃក្នុងលោកស្រី Eva John Hanson កាលពីថ្ងៃច័ន្ទបានស្វែងរកនៅដំណាភៀបពីប្រទេសប៉ូឡូញជុំវិញការស្លាប់របស់ជនចំណាក់ស្រុកទន្ទឹមនឹងនោះតុលាការសិទ្ធិមនុស្សអឺរ៉ុបបានស្នើឲ្យប៉ូឡូញបន្តជំនួយទៅដល់ជនចំណាក់ស្រុកអាហ្គានីស្ថានចំនួន32នាក់ដែលជាប់គាំងនៅព្រំដែនបេឡារុសហើយកុំឲ្យបញ្ជូនពួកគេត្រឡប់មកវិញជនជាតិអាហ្គានីស្ថានចំនួន32នាក់ដែលបានអំពាវនាវទៅកាន់តុលាការអឺរ៉ុបនៃសិទ្ធិមនុស្សឲ្យជួយនៅថ្ងៃទី20ខែសីហាដែលត្រូវបានជាប់គាំងអស់រយៈពេលប្រហែល7សប្តាហ៍នៅក្នុងជំរំបណ្ដោះអាសន្នរវាងប្រទេសបេឡារុសនិងប៉ូឡូញពួកគេបាននិយាយថាពួកគេបានភៀសខ្លួនចេញពីប្រទេសរបស់ពួកគេបន្ទាប់ពីពួកតាលីបង់បានដណ្ដើមអំណាចនិងបានឆ្លងកាត់តាមច្រកព្រំដែនរវាងបេឡារុសនិងប៉ូឡូញកាលពីថ្ងៃទី8ខែសីហាមុនពេលត្រូវបានកងឆ្មាំព្រំដែនប៉ូឡូញបង្វែរទៅវិញដោយបង្ខំនិយាយដោយតុលាការអឺរ៉ុបនៃសិទ្ធិមនុស្សតុលាការដែលមានមូលដ្ឋាននៅទីក្រុង Strasbourg បានជំរុញឲ្យប្រទេសប៉ូឡូញឲ្យផ្ដល់អ្នកដាក់ពាក្យនៅអាហារទឹកសម្លៀកបំពាក់ការថែទាំវិជ្ជសាស្ត្រគ្រប់គ្រាន់ហើយប្រសិនបើអាចធ្វើទៅបានទីជម្រកបណ្ដោះអាសន្នកាលពីថ្ងៃច័ន្ទពួកគេបានស្នើឲ្យទីក្រុងវ៉ាសូវីអនុញ្ញាតឲ្យមានទំនាក់ទំនងរវាងជនចំណាក់ស្រុកនិងមេធាវីរបស់ពួកគេផងដែរហើយមិនត្រូវបានបញ្ជូនពួកគេទៅកាន់ប្រទេសបេឡារុសវិញទេប្រសិនបើពួកគេនៅលើទឹកដីប៉ូឡូញហើយបានផ្ដល់ព័ត៌មានត្រឹមត្រូវអំពីពួកគេនោះទូរទស្សនិកជនដើម្បីពង្រឹងការចូលរួមក្នុងតំបន់អាមេរិកនឹងធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំក្របខ័ណ្ឌសេដ្ឋកិច្ច Indo-Pacific តាមអនឡាញអាមេរិកនឹងធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំក្របខ័ណ្ឌសេដ្ឋកិច្ច Indo-Pacific តាមអនឡាញសហរដ្ឋអាមេរិកនៅថ្ងៃអង្គារទី26ខែកក្កដានឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំតាមប្រព័ន្ធអនឡាញជាមួយនឹងមន្ត្រីតំណាងឲ្យប្រទេសចំនួន14ដែលបានចូលរួមនៅក្នុងក្របខ័ណ្ឌសេដ្ឋកិច្ច Indo-Pacific ឬហៅកាត់ថា IPEF ខណៈដែលទីក្រុង Washington ព្យាយាមពង្រីកនៅទំនាក់ទំនងរបស់ខ្លួនជាមួយអាស៊ីការិយាល័យរបស់ក្រសួងពាណិជ្ជកម្មបានប្រកាសនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអាទិត្យថាកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីនឹងត្រូវបានរៀបចំដោយតំណាងពាណិជ្ជកម្មសហរដ្ឋអាមេរិកលោកស្រី Catherine Tai និងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកស្រី Gina Raimondo ប្រធានាធិបតី Joe Biden ដែលបានបើកដំណើរការ IPEF កាលពីខែឧសភាក្នុងដំណើរទស្សនកិច្ចទៅកាន់ទីក្រុងតូក្យូចង់ប្រើប្រាស់វិធានការនេះជាមធ្យោបាយមួយនៅក្នុងការលើកកម្ពស់បរិស្ថានកម្លាំងពលកម្មនិងស្តង់ដារផ្សេងទៀតនៅទូទាំងអាស៊ីទីក្រុង Washington បានបាត់បង់នូវឥទ្ធិពលរបស់ខ្លួននៅក្នុងសេដ្ឋកិច្ចរបស់តំបន់ Indo-Pacific ចាប់តាំងពីអតីតប្រធានាធិបតី Donald Trump បោះបង់កិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងមហាសមុទ្រប៉ាស៊ីហ្វិកដែលផ្ដល់ឱកាសសម្រាប់ប្រទេសចិនដើម្បីពង្រីកឥទ្ធិពលរបស់ខ្លួនក្រៅពីសហរដ្ឋអាមេរិកសមាជិក IPEF រួមមានអូស្ត្រាលី ប្រុយណេ ហ្វីជី ឥណ្ឌា ឥណ្ឌូនេស៊ី ជប៉ុន កូរ៉េខាងត្បូង ម៉ាឡេស៊ី នូវែលសេឡង់ ហ្វីលីពីន សិង្ហបុរី ថៃ និងវៀតណាមសេចក្តីថ្លែងការណ៍មួយបានគូបញ្ជាក់ថាប្រធានបទសម្រាប់ពិភាក្សានៅក្នុងកិច្ចប្រជុំនៅថ្ងៃអង្គាររួមមានការធ្វើពាណិជ្ជកម្មខ្សែសង្វាក់ផ្គត់ផ្គង់ធម្មពលស្អាតហេដ្ឋារចនាសម្ព័ន្ធពន្ធនិងការប្រយុទ្ធប្រឆាំងអំពើពុករលួយ
ចាងាកមកចាប់អារម្មណ៍អំពីបញ្ហាគ្រោះធម្មជាតិវិញម្ដងគ្មានរបាយការណ៍ខូចខាតឬអ្នករបួសនៅក្នុងហេតុការណ៍ផ្ទុះភ្នំភ្លើងលើកោះខ្ជូស៊ូភាគខាងលិចនៃប្រទេសជប៉ុននោះឡើយគ្មានរបាយការណ៍ខូចខាតឬអ្នករបួសនៅក្នុងហេតុការណ៍ផ្ទុះភ្នំភ្លើងលើកោះខ្ជូស៊ូភាគខាងលិចប្រទេសជប៉ុនឡើយភ្នំភ្លើងមួយនៅលើកោះខ្ជូស៊ូភាគខាងលិចរបស់ប្រទេសជប៉ុនបានផ្ទុះឡើងនៅល្ងាចថ្ងៃអាទិត្យទី24ខែកក្កដាដែលបានបញ្ចេញផ្សែងខ្មៅហុយឡើងលើអាកាសប៉ុន្តែមិនមានរបាយការណ៍ភ្លាមៗអំពីការខូចខាតឬមានអ្នករងរបួសណាមួយឡើយហើយអាជ្ញាធរបាននិយាយថាពួកគេមិនរំពឹងថានឹងមានការផ្ទុះដ៏ធំនោះទេភ្នាក់ងារអូតូនិយមជប៉ុនបាននិយាយថាភ្នំភ្លើងដែលត្រូវបានគេហៅថាSakurajima នឹងស្ថិតនៅចុងភាគខាងត្បូងនៃទីក្រុងខ្ជូស៊ូក្បែរទីក្រុង Kagoshima បានផ្ទុះឡើងនៅម៉ោងប្រហែលជា 8:05 នាទីយប់មន្ត្រីទីភ្នាក់ងារអូតូនិយមជប៉ុនបាននិយាយថាថ្មភ្នំភ្លើងបានធ្លាក់នៅចម្ងាយ 2.5 គីឡូម៉ែត្រពីកំពូលភ្នំភ្លើងលោកបន្ថែមទៀតថាកម្រិតប្រកាសអាសន្ននៃការផ្ទុះឡើងដល់ទៅ 5 ដែលជាកម្រិតខ្ពស់បំផុតដោយតំបន់មួយចំនួនត្រូវបានណែនាំឲ្យជម្លៀសចេញប៉ុន្តែមិនមានការផ្ទុះឡើងដ៏ធំដែលត្រូវបានគេរំពឹងទុកនោះទេភ្នំភ្លើង Sakurajimaគឺជាភ្នំភ្លើងមួយដែលសកម្មបំផុតរបស់ប្រទេសជប៉ុនហើយការផ្ទុះនៃកម្រិតផ្សេងៗគ្នាកើតឡើងជាញឹកញាប់នៅឆ្នាំ2019វាបានបញ្ចេញផេះកម្ពស់ 5.5 គីឡូម៉ែត្រមិនមានរបាយការណ៍ភ្លាមៗអំពីការខូចខាតនៃការផ្ទុះកាលពីថ្ងៃអាទិត្យនោះទេអនុប្រធានខុទ្ទកាល័យលោក Yoshihiko Izozaki បានប្រាប់សន្និសីទសារព័ត៌មានមួយខណៈដែលមន្ត្រីរដ្ឋាភិបាលបានស្វែងរកព័ត៌មានបន្ថែមអំពីស្ថានភាពនេះនាយកកនុយក្លេអ៊ែរបាននិយាយថាមិនមានភាពមិនប្រក្រតីណាមួយដែលត្រូវបានរកឃើញនៅរោងចក្របរិមាណូ Zendai ដែលស្ថិតនៅចម្ងាយប្រហែលជា50គីឡូម៉ែត្រពីភ្នំភ្លើងនោះវីដេអូឃ្លីបបានបង្ហាញពីអ្វីដែលមើលទៅដូចជាដុំពកក្រហមហូរចុះមកម្ខាងនៃភ្នំភ្លើងដោយមានកំជ្រួចពណ៌ក្រហមបាញ់ឡើងលើទីភ្នាក់ងារអូតូនិយមជប៉ុនបាននិយាយថាភ្លៀងត្រូវបានគេរំពឹងថានឹងមាននៅក្នុងតំបន់មួយចំនួននៅជិតភ្នំភ្លើងកាលពីថ្ងៃច័ន្ទប៉ុន្តែមិនមែនជាប្រភេទភ្លៀងធ្លាក់ខ្លាំងដែលអាចបណ្ដាលឲ្យមានការរអិលបាក់ដីបន្ទាប់ពីការផ្ទុះនោះទេសាជីវកម្មផ្សព្វផ្សាយជប៉ុនបាននិយាយថាភាគច្រើននៃទីក្រុង Sakurajima គឺឆ្លងកាត់ឈុងសមុទ្រពីភ្នំភ្លើងប៉ុន្តែតំបន់លំនៅឋានជាច្រើនក្នុងរង្វង់ប្រហែលជា3គីឡូម៉ែត្រនៃគ្រហងអាចត្រូវបានបញ្ជាឲ្យជម្លៀសចេញអាស្រ័យលើស្ថានភាពក្រោយមកបានរាយការណ៍ថាមនុស្សចំនួន51នាក់នៅតំបន់ជុំវិញត្រូវបានជម្លៀសចេញចាលោកនាងបានជ្រាបពីព្រឹត្តិការណ៍ព័ត៌មានជាច្រើនដែលពាក់ព័ន្ធទៅនឹងបញ្ហាជុំវិញពិភពលោកនៅក្នុងគណៈពេលនេះផងដែរវត្តមានរបស់នាងខ្ញុំនិងសហការីក៏សូមខន្តីនឹងអភ័យទោសរកកំហុសខុសឆ្គងតាំងពីដើមរហូតដល់ចំគ្រប់ជូនពរទូរទស្សនិកជនសុខភាពល្អនិងសំណាងល្អរកការបើកបរសូមប្រកបតែសុខសុវត្ថិភាពទាំងទៅទៅមកគណៈពេលនេះវត្តមាននាងខ្ញុំកូកូនិងក្រុមការងាររបស់ SBM សូមអរគុណនិងសូមគោរពលារីត្រីសួស្តី